ដំណឹងមិនទាន់ក្រសួងសុខាភិបាលប្រាប់ទៅកាន់មន្ទីរពេទ្យរដ្ឋនិងមន្ទីរពេទ្យឯកជនធំតូចទាំងអស់ត្រូវតែទទួលយកព្យាបាលអ្នកជំងឺទូទៅទោះបីជាស្ថិតនៅក្នុងកលៈទេសៈជំងឺ Covid ក៏ដោយបងប្អូនជាទីគោរពរាប់អានក្រសួងសុខាភិបាលបានមានប្រសាសន៍នៅពេលថ្មីថ្មីនេះបន្ទាប់ពីមន្ទីរពេទ្យឯកជនក៏ដូចជាមន្ទីរពេទ្យមួយចំនួនមានការរើអើងចំពោះអ្នកជំងឺជាពិសេសមួយរយៈចុងក្រោយនេះអ្នកជំងឺដែលក្រីក្រឬមួយក៏មើលទៅស្ថានភាពលំបាកគឺមិនមានការទទួលព្យាបាលទេគឺរុញពីពេទ្យមួយទៅពេទ្យមួយបង្កឲ្យមានករណីខឹងសម្បារយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋជាពិសេសសម័យកាលកូវីដនេះតែម្ដងក្រសួងសុខាភិបាលនៅក្នុងថ្ងៃទី5ខែសីហាឆ្នាំ2021នេះបានចេញនៅលិខិតបញ្ជាក់បន្ថែមទៅកាន់មន្ទីរពេទ្យថ្នាក់ជាតិមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញមន្ទីរពេទ្យបង្អែកខេត្តខណ្ឌមណ្ឌលសុខភាពនិងសេវាសុខាភិបាលឯកជនយ៉ាងច្បាស់លាស់ថាទោះបីជាជាប់ដៃប្រយុទ្ធជាមួយនឹងជំងឺ Covid ក៏ដោយក៏ត្រូវតែរៀបចំចាត់ចែងនិងទទួលយកអ្នកជំងឺទូទៅមកព្យាបាលឲ្យបានប្រសើរផងដែរក្រសួងសុខាភិបាលបានចេញនូវលិខិតផ្លូវការមួយដែលស្ដីអំពីការរៀបចំចាត់ចែងនិងការអនុវត្តទទួលយកនៅអ្នកជំងឺព្យាបាលទៅតាមសេវាសាធារណៈមន្ទីរពេទ្យថ្នាក់ជាតិមណ្ឌលថ្នាក់ជាតិឬក៏មន្ទីរពេទ្យបង្អែករាជធានីឬក៏មន្ទីរពេទ្យបង្អែកខេត្តស្រុកខណ្ឌមណ្ឌលសុខភាពនិងសេវាសុខាភិបាលឯកជនមន្ទីរពហុព្យាបាលមន្ទីរសម្រាប់ព្យាបាលនិងសម្ភពនៃមន្ទីរសម្ភពជាដើមសេចក្តីជូនដែលមានចែងនៅក្នុងកម្មវត្ថុខាងលើក្រសួងសុខាភិបាលសូមជម្រាបជូនឯកឧត្តមលោកជំទាវអគ្គនាយកនិងអគ្គនាយកមន្ទីរពេទ្យជាតិលោកលោកស្រីប្រធានមជ្ឈមណ្ឌលជាតិនិងឯកឧត្តមលោកជំទាវប្រធានមន្ទីរសុខាភិបាលរាជធានីខេត្តនិងលោកស្រីលោកស្រីដែលជាម្ចាស់សេវាសុខាភិបាលឯកជនមន្ទីរពេទ្យនិងមន្ទីរពហុព្យាបាលនិងមន្ទីរសម្រាប់ព្យាបាលនិងសម្ភពជាដើមនិងសូមជម្រាបទាំងអស់រយៈពេលកន្លងមកមានបាតុភូតបានកើតឡើងជារឿយៗដែលអ្នកជំងឺមានសភាពធ្ងន់ធ្ងរបានទៅរកកន្លែងព្យាបាលទៅតាមសេវាសាធារណៈមន្ទីរពេទ្យរដ្ឋនិងសេវាសុខាភិបាលឯកជនគ្លីនិកឯកជនបែរជាមិនទទួលពួកគាត់មកធ្វើការព្យាបាលបែរជាធ្វើឲ្យមានជាអត្តពលមិនល្អមកលើក្រសួងសុខាភិបាលនិងសេចក្តីថ្លៃថ្នូររបស់ក្រុមគ្រូពេទ្យដូច្នេះក្រសួងសុខាភិបាលសូមធ្វើការណែនាំដូចតទៅនេះទី1ចំពោះមន្ទីរពេទ្យជាតិនិងមជ្ឈមណ្ឌលជាតិត្រូវតែប្រកាន់យកគោលការណ៍ទទួលសង្គ្រោះព្យាបាលអ្នកជំងឺដាច់ខាតដោយអាចប្រើប្រាស់នៅតេស្តរហ័សរោគនៅអង់ទីហ្សែនកូវីដនៅក្នុងការចែកអ្នកជំងឺកូវីដផ្សេងៗគ្នានៅក្នុងករណីដែលធ្វើតេស្តទៅឃើញអវិជ្ជមានគឺត្រូវតែបញ្ជូនអ្នកជំងឺទៅព្យាបាលតាមផ្នែកនឹងតាមបច្ចេកទេសព្យាបាលធម្មតានៅក្នុងករណីធ្វើតេស្តទៅឃើញវិជ្ជមានកូវីដគឺត្រូវតែបញ្ជូនអ្នកជំងឺទៅកាន់បន្ទប់ដាច់ដោយឡែកសម្រាប់ព្យាបាលជំងឺកូវីដនៅមន្ទីរពេទ្យជាតិឬក៏មជ្ឈមណ្ឌលជាតិគឺត្រូវមានលេខទូរស័ព្ទសម្រាប់ឲ្យអ្នកជំងឺមកពីខាងក្រៅធ្វើការទំនាក់ទំនងដែលមាននៅក្នុងឧបសម្ព័ន្ធទី2ចំពោះមន្ទីរពេទ្យបង្អែករាជធានីខេត្តស្រុកខណ្ឌនិងមណ្ឌលសុខភាពឬក៏ត្រូវប្រកាន់យកគោលការណ៍ទទួលសង្គ្រោះព្យាបាលអ្នកជំងឺជាដាច់ខាតដោយអាចប្រើប្រាស់នៅតេស្តអង់ទីហ្សែនកូវីដនៅក្នុងការវេជ្ជញែកអ្នកជំងឺជាដើមនៅក្នុងករណីធ្វើតេស្តរកឃើញថាអវិជ្ជមានកូវីដគឺត្រូវតែបញ្ជូនអ្នកជំងឺទៅតាមផ្នែកនឹងទៅតាមបច្ចេកទេសព្យាបាលធម្មតានឹងអ្នកជំងឺបើករណីធ្វើតេស្តទៅឃើញថា
វិជ្ជមានកូវីដគឺត្រូវបញ្ជូនអ្នកជំងឺទៅបន្ទប់ដាច់ដោយឡែកនិងសម្រាប់ព្យាបាលជំងឺកូវីដប្រសិនបើមន្ទីរពេទ្យបង្អែកណាគ្មានកន្លែងព្យាបាលជំងឺកូវីដគឺត្រូវបញ្ជូនមកកាន់មន្ទីរពេទ្យបង្អែកនៃរាជធានីភ្នំពេញរាល់ការបញ្ជូនត្រូវតែធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទរបស់មន្ទីរពេទ្យបង្អែកនៃរាជធានីភ្នំពេញឬក៏នៅក្នុងខេត្តដែលមានករណីជួយភ្ជាប់នៅក្នុងឧបសម្ព័ន្ធដែលបានប្រាប់ពីមូលហេតុនៃការបញ្ជូននិងស្ថានភាពរបស់អ្នកជំងឺដែលត្រូវបានបញ្ជូនឲ្យដឹងជាមុនទី3ចំពោះមូលដ្ឋានសេវាសុខាភិបាលឯកជនមន្ទីរពេទ្យមន្ទីរពហុព្យាបាលមន្ទីរសម្រាប់ព្យាបាលនិងសម្ភពគឺត្រូវតែប្រកាន់យកគោលការណ៍ទទួលសង្គ្រោះព្យាបាលអ្នកជំងឺជាដាច់ខាតដោយអាចប្រើប្រាស់នៅឧបករណ៍តេរ៉ូហាសអង់ទីសែនកូវីដនៅក្នុងករណីស្វែងរកនិងចែកអ្នកជំងឺបើសង្ស័យថាអ្នកជំងឺមានជំងឺកូវីដនៅក្នុងករណីធ្វើតេស្តទៅឃើញអវិជ្ជមានកូវីដគឺត្រូវទទួលយកអ្នកជំងឺយកមកព្យាបាលធម្មតាទៅតាមបច្ចេកទេសព្យាបាលនិងនៅក្នុងករណីដែលធ្វើតេស្តទៅឃើញវិជ្ជមានកូវីដត្រូវតែដាក់អ្នកជំងឺនៅក្នុងបន្ទប់សម្រាកដាច់ដោយឡែកសម្រាប់ព្យាបាលជំងឺកូវីដនិងប្រសិនបើមានការអនុញ្ញាតឲ្យព្យាបាលអ្នកជំងឺកូវីដពីក្រសួងសុខាភិបាលនិងបញ្ជូនទៅកាន់មណ្ឌលព្យាបាលអ្នកជំងឺកូវីដឬក៏មន្ទីរពេទ្យរដ្ឋដែលមានការព្យាបាលអ្នកជំងឺកូវីដប្រសិនបើពុំមានការអនុញ្ញាតឲ្យព្យាបាលកូវីដពីក្រសួងសុខាភិបាលនៅក្នុងករណីម្ចាស់មូលដ្ឋានឬក៏សេវាសុខាភិបាលឯកជនណាដែលមិនអនុវត្តទៅតាមការណែនាំនេះក្រសួងសុខាភិបាលនឹងមានវិធានការបិទមូលដ្ឋានសេវាសុខាភិបាលឯកជននោះនឹងមិនអនុញ្ញាតឲ្យទទួលព្យាបាលអ្នកជំងឺតទៅទៀតឡើយទី4រកករណីជំងឺកូវីដឬវិជ្ជមានកូវីដដែលត្រូវបានបញ្ជូនយកទៅកាន់មណ្ឌលព្យាបាលកូវីដធ្វើការតំណែងទំនងទៅកាន់លេខទូរស័ព្ទឬក៏មណ្ឌលព្យាបាលកូវីដដែលមានភ្ជាប់នៅក្នុងឧបសម្ព័ន្ធដោយប្រាប់ពីមូលហេតុនៃករណីបញ្ជូនក៏ដូចជាស្ថានភាពរបស់អ្នកជំងឺដែលត្រូវបានបញ្ជូនឲ្យបានដឹងជាមុនសិនទី5អនុគណៈកម្មាធិការបច្ចេកទេសនៅព្យាបាលកូវីដក៏ដូចជានាយកដ្ឋានមន្ទីរពេទ្យក៏ដូចជាត្រូវតែត្រួតពិនិត្យតាមណែនរាល់ការងារនេះជាប្រចាំនិងធ្វើការរាយការណ៍ជូនថ្នាក់ដឹកនាំនៅក្នុងករណីមានបាតុភូតមិនប្រក្រតីកើតឡើងអាស្រ័យដោយហេតុបានជំរាបជូនខាងលើសូមឯកឧត្តមលោកជំទាវលោកលោកស្រីរៀបចំចាត់ចែងអនុវត្តតាមការណែនាំនេះប្រកបដោយស្មារតីទទួលខុសត្រូវដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like